ធានច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនឹងត្រូវអនុវត្តបានកាន់តែលឿនរហ័សនិងមានតម្លាភាពក្រសួងសាធារណការដឹកជញ្ជូននិងក្រសួងមហាផ្ទៃបានសហការគ្នារៀបចំនូវយន្តការបច្ចេកវិទ្យាសម្រួលដល់ការត្រួតពិនិត្យបានបើកបរនិងអនុវត្តវិធានដកពិន្ទុនិងពិន័យបទល្មើសចរាចរណ៍បានលឿនរហ័សប្រកបដោយតម្លាភាពយន្តការនេះត្រូវបានបង្កើតឡើងដើម្បីជំរុញការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ជូនប្រជាពលរដ្ឋនិងជំរុញការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកកាន់តែមានប្រសិទ្ធភាពមន្ត្រីនគរបាលនឹងស្កេលលើបានបើកបរថតរូបឬបទល្មើសរួចបោះពុំវិក័យប័ត្រនេះបងខ្ញុំបានធ្វើការពិន័យនឹងដកពិន្ទុបងរួចរាល់ហើយការពិន័យគឺ15ម៉ឺនរៀលនឹងដកពិន្ទុចំនួន1ពិន្ទុទៅលើការបើកបរមិនពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពណាហើយប្រកោជូនអ្នកបើកបរទៅបងប្រាក់ពិន័យហើយកុំឲ្យលើស15ថ្ងៃបើមានការលើស15ថ្ងៃនឹងពិន័យគុណនឹង2ណាលើស30ថ្ងៃគុណនឹង3ដាក់ដំណើរការសាឡបងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2022សូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍របៀបពិនិត្យមើលបន្ទូបាទកាមេរ៉ាទូរស័ព្ទដៃឬកម្មវិធី QR code scan នោះនឹងបង្ហាញបន្ទូឬក៏ចូលទៅកាន់ browser វាពីថា point.mpwt.gov.ka រួចបំពេញឈ្មោះលេខប័ណ្ណថ្ងៃខែឆ្នាំកំណើតចុចធីករួចចុចប៊ូតុងពិនិត្យបន្ទូជាការស្រេច